chỉ bần to sồm chuốc chưa mùi nắng chưa mùi nắng nên là chưa mùi nắng cặp phu đa ra chấm riêng sợi đài miên tật đom sầm riêng em bị rùa sọt tôn cứ nẹn niêng miết sóc sáo phìa bà sồm chơi mà chà. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ក៏ជាងរៀងម្យ៉ាងម្នាក់សូមសូមសូមសួរភីអន្តិចចាមកឡប់កន្លងមកយើងច្រៀងខនសឺតអីចឹងទៅគឺថាយើងចេញទៅជាលក្ខណៈsponsor ជាលក្ខណៈមហាជនចាចាចុះដល់ពេលមកជាគ្រួសារច្រៀងអត់មានម៉ោងអត់មានប័ណ្ណអញ្ចឹងមិនដែរមែនតាផ្លែកមានអារម្មណ៍ថាជាលក្ខណៈគ្រួសារដូចចំណងជើងនៃកម្មវិធីមែនពិតៗមែនណាគ្រួសារយើងផងជាមួយនឹងគ្រួសារបងប្អូនទាំងអស់នៅគ្រប់ទីកន្លែងចាមានអារម្មណ៍ថាដូចយើងទៅច្រៀងនឹកឃើញអីចង់ជៀងបាត់អីចង់ជៀងអញ្ចឹងដូចយើងជៀងនៅក្នុងកាឡាអញ្ចឹងទៅមានភាពស្និទ្ធស្នាលការជៀងខុសខនសឺតខនសឺតគឺយើងតម្រូវទៅបាត់អីគឺបាត់នឹងចា៎ការហាត់សមថ្ងៃនេះគឺអត់បានហាត់សមអីអញ្ចឹងសង្ឃឹមថាបងប្អូននឹងអធិស្ស្រ័យដល់កំហុសឆ្គងរបស់ពួកយើងទាំងអស់គ្នាចា៎មីគឺជាក្រុមគូសាស្ត្រសិល្បៈខ្មែរតែជួបគ្នាគឺអញ្ចឹងឯងចា៎បងអញ្ចឹងគឺថាហោហែជិះច្រើនម៉ោងក៏អត់ហត់ដែរចា៎
Mấy nhóm khách bong xảy ra tạo phi ao nhóm chơi dậy phu tới. Phu ấy đó là phía cô ông Phần ôm ấy nô. Chá. Ở cơn nà ấy lấy. Thank you.
rừng đông trời ចា៎អរគុណចា៎អរគុណដល់បងប្អូនแฟนๆទាំងអស់ចា៎ចាំបានដល់ថ្ងៃថ្ងៃលោកវុលណាស់លោកវុលចា៎ហើយជំរៀងគ្រូសាស្ត្រខ្មែរគឺថាបងប្អូនខមមិនចូលឲ្យសួររោបងភីបងភីចា៎ភីជារាមានសួររោចេះតែខ្វះណាគេទៀតកញ្ញាអស់គុណកញ្ញាអីចូលមកអស់មកចា៎តបន្តបន្តតាមវាអត់ឲ្យរួចខ្លួនតានាងខ្ញុំចូលបានគឺត្រូវតែគ្រប់តារាចូលមកអស់ខ្ញុំកាត់មិនណាចា៎បាទអរគុណ
ជាគ្រួសារខ្មែរគឺជុំជាគ្រួសារចា មួយដ៏កក់ក្តៅ កក់ក្តៅ ចា